អនុញ្ញាតសូមជម្រាបសួរប្រិមិត្តដែលស្នេហាវិស័យកីឡាប្រដាល់គុណខ្មែររបស់កម្ពុជាក៏សូមជម្រាបសួរបងប្អូនជនជាតិខ្មែរដែលរស់នៅក្រៅប្រទេសផងដែររាល់ការផលិតជាវីដេអូរបស់ខ្ញុំបាទប្រសិនបើប្រិមិត្តពេញចិត្តកុំភ្លេច like ចុច Subscribe ឬក៏ជាវចុចសញ្ញារូបកណ្ដឹងដើម្បីតាមដានព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀតថ្ងៃនេះខ្ញុំមានជាអត្ថបទតាក់ទងនឹងវិស័យកីឡាប្រដាល់គុណខ្មែររបស់កម្ពុជាអំពីរឿងរ៉ាវរបស់កីឡាករព្រំសំណាងដែលជាជើងខ្លាំងរបស់កម្ពុជាយើងផងដែរក៏ឃើញមានបងប្អូនរបស់យើងមួយចំនួនទៀតក៏គាត់បានលើកឡើងថាបន្ទាប់ពីកីឡាករព្រំសំណាងប្រសិនបើកីឡាករសុទ្ធសកលធ្វើដំណើរមកប្រកួតធ្វើការសងសឹកជាមួយនឹងកីឡាករព្រំសំណាងសាជាថ្មីប្រសិនកាលណាបើកីឡាករព្រំសំណាងនៅតែបន្តការយកឈ្នះទៅលើជើងខ្លាំងដែលជាតារាថៃហ្វៃម្នាក់នេះអ្នកដែលត្រូវជួបគាត់បន្ទាប់តើគឺជានរណាវិញអញ្ចឹងអស់លោកលោកស្រីអ្នកនាងកញ្ញាបានដឹងរួចមកហើយថាកីឡាករព្រំសំណាងមួយរយៈពេលនេះពិតជាមិនធម្មតាទេក្រេឌីតរបស់គាត់ពិតជាឡើងខ្ពស់ខ្លាំងមែនទែនតែម្ដងអញ្ចឹងនៅថ្ងៃខាងមុខនេះកីឡាករព្រំសំណាងនឹងមានការប្រកួតជាលក្ខណៈមិត្តភាពអន្តរជាតិជាបន្តបន្ទាប់ផងដែរមិនយូរមិនឆាប់ទេប្រហែលគេផ្គូផ្គងឲ្យប៉ះជាមួយនឹងជើងខ្លាំងតារាថៃហ្វៃម្នាក់នេះហើយគឺកីឡាករសុទ្ធសខនជាដើមផងដែរអញ្ចឹងមានបងប្អូនរបស់យើងមួយចំនួនគាត់បានលើកឡើងថាប្រសិនកាលណាគាត់យកឈ្នះទៅលើកីឡាករសុទ្ធសខនមួយប្រកួតនេះតើគាត់អាចមានសមត្ថភាពនឹងយកឈ្នះទៅលើកីឡាករថៃម្នាក់ទៀតដែរឬទេម្នាក់នោះប្រិមិត្តប្រហែលជាស្គាល់យ៉ាងច្បាស់តែម្ដងអញ្ចឹងម្នាក់នោះគឺជាកីឡាករអ្នកលេងដៃឆ្វេងដែរប្រិមិត្តដែរតែងតែបងប្អូនរបស់យើងមួយចំនួនតែងតែធ្វើការផ្គូផ្គងជាញឹកជាញាប់ផងដែរហើយការផ្គូផ្គងក៏បានរំសាយចោលរយៈពេលយូរឆ្នាំផងដែរកុំអីកីឡាករព្រំសំណាងជើងខ្លាំងកម្ពុជារបស់យើងត្រូវប៉ះគាត់តាំងពីប្រមាណឆ្នាំមុននោះប្រិមិត្តណាក៏ប៉ុន្តែដោយសារជំងឺ COVID-19 ទៅក៏ធ្វើឲ្យកីឡាករព្រំសំណាងខកខានមិនបានទៅធ្វើដំណើរទៅប្រកួតជាមួយនឹងរូបគាត់ផងដែរម្នាក់នោះបងប្អូនដឹងច្បាស់ហើយគឺជាកីឡាករតេងនឹងអញ្ចឹងតេងនឹងគឺជាកីឡាករមួយប្រភេទដែលមានអាវុធធ្ងន់ធ្ងរហើយវាយឆ្វេងប្រិមិត្តណាអញ្ចឹងបងប្អូនរបស់យើងគឺកាលពីមុននោះគឺចូលចិត្តធ្វើការផ្គូផ្គងឲ្យជួបជាមួយនឹងកីឡាករតេងនឹងជាដើមអញ្ចឹងឥឡូវក៏មានបងប្អូនរបស់យើងមួយចំនួនទៀតគាត់បាននិយាយថាប្រសិនបើកីឡាករព្រំសំណាងយកឈ្នះទៅលើកីឡាករសុទ្ធសខនមួយប្រកួតនេះទៀតអ្នកដែលជាបន្ទាប់ប្រហែលជាកីឡាករតេងនឹងក៏ថាបានដែរប្រិមិត្តប្រសិនកាលណាធ្វើការចរចាត្រូវដំឡៃខ្លួនជាមួយនឹងកីឡាករតេងនឹងឲ្យកីឡាករតេងនឹងធ្វើការប្រកួតជាមួយនឹងកីឡាករព្រំសំណាងផងដែរអញ្ចឹងកីឡាករព្រំសំណាងបើសិនជាខ្ញុំសង្កេតមើលទៅគាត់មានម្នាក់មួយក្បាច់ប្រិមិត្តព្រំសំណាងដូចថាគាត់វាយមានក្បាច់របស់គាត់ដូចថាគាត់វាយគេមិនត្រូវអញ្ចឹងទៅគាត់មានវិធីសាស្ត្ររបស់គាត់ក្នុងការចាប់អោបឡាំជង្គង់ជាដើមទៅចំណែកកីឡាករតេងនឹងម្នាក់នេះគឺកម្លាតការវាយឆ្ងាយរបស់គាត់គឺល្អការចាប់របស់គាត់បើតាមយើងសង្កេតមើលទៅក៏មិនលើសកីឡាករព្រំសំណាងជើងខ្លាំងកម្ពុជារបស់យើងប៉ុន្មានដែរប្រិមិត្តប្រសិនបើកាលណាជួបគ្នាពិតមែនខ្ញុំជឿជាក់ថាពិតជាក៏ក្រើកហើយហើយក៏ជឿជាក់ទៅលើកីឡាករព្រំសំណាងដល់ទៅ 70% ឯណោះបើសិនជាជួបគ្នានៅលើទឹកដីប្រទេសកម្ពុជារបស់យើងព្រោះបើជួបនៅលើទឹកដីរបស់យើងគឺយើងមានឱកាសច្រើនប្រិមិត្តអញ្ចឹងដូចជាកីឡាករព្រំសំណាងគាត់ពូកែចាប់អោបពូកែចាប់ឡាំជាដើមអញ្ចឹងយើងផ្ដល់ឱកាសឲ្យគាត់ចាប់គៀកទៅលើកីឡាករតេងនឹងឲ្យបានច្រើនខ្ញុំជឿជាក់ថាកីឡាករព្រំសំណាងក៏អាចយកឈ្នះទៅលើកីឡាករតេងនឹងផងដែរតែប្រសិនបើប្រកួតវាយជាលក្ខណៈប្រយោលវិញខ្ញុំគិតថាកីឡាករតេងនឹងមានអាវុធចេញលឿនជាងកីឡាករព្រំសំណាងអញ្ចឹងក៏ជាផលលំបាកមួយសម្រាប់កីឡាករព្រំសំណាងផងដែរបើជួបគ្នាលើទឹកដីកម្ពុជាខ្ញុំគិតថាពិតជាមានភាគរយច្រើនមានប្រៀបទៅលើកីឡាករតេងនឹងអញ្ចឹងប្រិមិត្តថ្ងៃមុខចង់ឲ្យកីឡាករព្រំសំណាងប៉ះកីឡាករតេងនឹងដែរឬទេ